យើងខ្ញុំទាំងអស់គ្នាជាផ្នែកអ៊ីស្លាមរស់នៅរដ្ឋបាងកុនស្ទីតហើយនឹងរដ្ឋនានានៅក្នុងសហរដ្ឋអាមេរិកឬដំណឹងថាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានអញ្ជើញមកប្រជុំអង្គការសហជាតិនៅញូវយ៉កហើយយើងនៅថ្ងៃទី22ហើយយើងទាំងអស់គ្នាក៏ស្វាគមន៍ហើយចាំទទួលគាត់នៅញូវយ៉កសូមអរគុណ